រដ្ឋបាលក្រុងដឹកនាំដោយលោកចាំនាងអភិបាលក្រុងពោធិ៍សាត់និងលោកប៊ុងតាំងឡាយអភិបាលរងក្រុងបានបើកយុទ្ធនាការប្រមូលនិងសម្អាតសម្រាមសំណល់រឹងតាមផ្លូវសាធារណៈចំនួន2គោលដៅដែលប្រជាពលរដ្ឋមួយចំនួនតែងតែយកទៅបោះចោលស្ថិតនៅភូមិស្ទឹងតូចនិងភូមិឆ្លងកាត់សង្កាត់រលាបដោយមានការចូលរួមពីក្រមយុវជនដើម្បីបរិស្ថានសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពប្រជាការពារអញ្ញាធរសង្កាត់លោកគ្រូអ្នកគ្រូនិងសាស្ត្រាចារ្យជាច្រើនអ្នកនាព្រឹកថ្ងៃទី1ខែសីហាឆ្នាំ2019លោកចាំនាងអភិបាលក្រុងពោធិ៍សាត់បានថ្លែងថាយុទ្ធនាការប្រមូលនិងសម្អាតសម្រាមសំណល់រឹងតាមផ្លូវសាធារណៈគឺចូលរួមបំផុសចលនាយុវជននិងប្រជាពលរដ្ឋសម្អាតបរិស្ថានក្នុងក្រុងពោធិ៍សាត់ដើម្បីត្រៀមចូលរួមចលនាប្រឡងប្រណាំងទីក្រុងស្អាតអាស៊ានលើកទី2នាពេលខាងមុខនេះលោកបានបន្តទៀតថារាល់ពេលដែលឃើញប្រជាពលរដ្ឋបានយកសម្រាមមកបោះចោលនៅលើផ្លូវសាធារណៈយើងនេះសូមក្រុមការងារចាប់ឲ្យបានក្នុងមួយលើកទទួលបានថវិកា50,000រៀលនិងត្រូវចូលរួមសហការគ្នារវាងភូមិស្ទឹងតូចនិងភូមិឆ្លងកាត់ពីពេលនេះតទៅក្នុងឱកាសនោះដែរលោកប៊ុងតាំងឡាយអភិបាលរងក្រុងនិងលោកយ៉នកឹមសៀប្រធានការិយាល័យអភិវឌ្ឍក្រុងបានផ្ដល់បទសម្ភាសន៍យ៉ាងដូចនេះថាបាទនៅថ្ងៃនេះនៅក្រុងពោធិ៍សាត់របស់យើងមានគណៈកម្មការនេះចំសម្អាតសំណល់នៅខាងក្រៅក្រុងដែលកន្លងមកនៅក្នុងក្រុងពោធិ៍សាត់របស់យើងនៅពេលដែលពីមុនមិនទាន់មានការរៀបចំគ្រប់គ្រងបានល្អនោះគឺមានប្រជាពលរដ្ឋមួយចំនួនគឺលោកបានយកសំណល់នឹងមកចាក់នៅតំបន់ក្រៅក្រុងអញ្ចឹងនេះរយៈចុងក្រោយនេះគឺនៅក្រុងរបស់យើងបានធ្វើការគ្រប់គ្រងសំណល់នៅក្នុងក្រុងនឹងបានក្រុងបានល្អហើយប៉ុន្តែនៅឡើយសំណល់ចាស់ចាស់ដែលនៅចាក់នៅខាងក្រៅក្រុងកន្លងមកហ្នឹងគឺយើងនៅមានរីបាយដល់ហើយអញ្ចឹងទេថ្ងៃនេះដោយមានកិច្ចចង្អុលការរបស់លោកអភិបាលក្រុងពោធិ៍សាត់យើងបានបើកយុទ្ធនាការដើម្បីសម្អាតសំណល់ក្រៅក្រុងនេះដែលថ្ងៃនេះយើងធ្វើនៅភូមិស្ទឹងតូចឆ្លងកាត់នៃសង្កាត់រលៀបក្រុងពោធិ៍សាត់ហើយស្អែកយើងនឹងធ្វើនៅភូមិក្បាលហុងនៃសង្កាត់ដាក់ព្រៃផងដែរហើយនៅក្នុងការសម្អាតនេះយើងមានសមាជិកចូលរួមពីគ្រប់មជ្ឈដ្ឋានយើងមានមន្ត្រីសាលាក្រុងមានយុវជនសហសភាយុវជនសសជកវិជាការពារនិងដឹកនាំសង្កាត់ជាបរិវត្តនិងសសានុសិស្សយើងដែលរួមគ្នាដើម្បីសម្អាតពីការបាត់ខាននេះហើយក៏សូមព្រៀបជូនផងដែរថារយៈចុងក្រោយនេះដោយសារមានការគ្រប់គ្រងរបស់ក្រសួងបរិស្ថានបានផ្ដល់នូវកញ្ចប់សេវាអនាម័យបរិស្ថានមកដល់រដ្ឋបាលក្រុងទាំង26ទូទាំងប្រទេសនឹងក្រុងគឺបានធ្វើការគ្រប់គ្រងសំណល់រឹងនៅក្នុងក្រុងនេះគឺមានលក្ខណៈល្អប្រសើរហើយប៉ុន្តែទោះជាយ៉ាងណាក្តីការដំណើរការនៃការគ្រប់គ្រងនេះនៅមិនទាន់បានល្អ 100% ទេអញ្ចឹងទេនៅក្នុងយុទ្ធនាការនេះផងដែរលោកមុខឲ្យក្រុមប្រឹក្សាក្រុងគណៈអភិបាលក្រុងខ្ញុំសូមសំណើសំណូមពរដល់ក្រសួងបរិស្ថានសូមបន្តនៅការគ្រប់គ្រងកញ្ចប់សេវាអនាម័យបរិស្ថាននេះដល់ក្រុងពោធិ៍សាត់បន្តទៀតអាចបើថាទោះបីជាត្រូវដកយកទៅវិញក៏គួរតែជួយនៅក្នុងរយៈពេល2ឬ3ឆ្នាំបន្តទៀតដើម្បីក្រុងមានភាពម្ចាស់ការអាចចាត់ចែងកិច្ចការនេះបានដោយខ្លួនឯងបាទសូមជម្រាបបាទក្នុងនាមជាជនមួយរូបខ្ញុំមិនដឹងថាមានអពតជាជនមួយរូបក្រុងពោធិ៍សាត់បាទគឺមានមោទនភាពខ្លាំងណាស់ក្នុងការជួយចំណាយសម្រាប់ការងារដើម្បីបរិស្ថានគឺការដឹកនាំក្រុងក៏ដូចជាការដឹកនាំខេត្តហើយមានការគ្រប់គ្រងពីបងជាក្រុមបរិស្ថានថ្ងៃនេះគឺជាកម្មវិធីមួយដែលបានបរិស្ថានពីនេះបានតែជាជាជា
ក្រៅក្រុងដែលជាបញ្ហាប្រឈមរបស់ប្រជាពលរដ្ឋក្នុងទីនេះទៅហើយក៏ត្រូវគោដល់បងប្អូនប្រជាពលរដ្ឋយើងមេត្តាចូលរួមជាពិសេសគឺការវិច្ខចប់សម្រាប់សម្រាប់បានត្រឹមត្រូវតាមស្នងផ្ទះរបស់ខ្ញុំសម្រាប់សូមមេត្តាគុណចំពោះសម្រាប់ទាំងអស់នេះបោះចោលនៅទីវាលសាធារណៈដែលវាជាអធិបុលក្នុងជីវភាពរបស់បងប្អូនប្រជាពលរដ្ឋក៏ដូចជាសង្គមជាតិទាំងមូលបាទសូមអរគុណបាទ